บ้องคลามไงบ้องអត់ទៅបងបងណែលេខរៀងទី6បងអ្ហ៎នេះលើផ្លូវធីមបងឯងសុខភាពបងល្អមកមានការអីទាំងអស់មកលេខរៀងទី9ម៉ែនេះធីមបងអាយខ្ញុំជួយរំសក់ដៃបងផងណាបងមានទុកមេរោគអេតផ្លែប្រភេទ B ទឹកនោមផ្អែមលើឈាមហើយល្បែងអូជួយរំសក់ស្រាយផងណាអ្នកគ្រូពេទ្យចា៎ខ្ញុំសុំខ្ចីខាងផ្លិនចា៎តែធ្វើអីខ្ញុំខ្ចីផ្លិនរូតាមបីទៀតមកជំងឺពេញខ្លួននឹងងាប់បងទៅអូយអូយឈាមឈាមធ្វើម៉េចទៅឈាមអូយបងខ្ញុំសុំទៅហងបងខ្ញុំច្រឡំតែឈាមហ្នឹងមិនបងឯងនេះបងគាត់ទេបងបងបងមិនកាត់អីហេគាត់មានទៅទុកមិនរោគអេតអូយឈាមឈាមច្រើនហ្នឹងធ្វើម៉េចទៅអីកាដែរដូចជានឹងផងអូនមកយាយអត់មានមិនខំបងហ៎មិនបាច់ជុំមុខអីអូបងអត់អីទេអូនអូនឯងចូលចិត្តអីបងចូលចិត្តនឹងដូចគ្នាមិនបាច់ស្អីក៏បានដែរបងនិយាយមកមានឆាយស្ងោមានបញ្ជូរហេអាក់ចាក់ហេនឹងឯងកន្លែងធ្វើការបដូរមកនៅនឹងវិញណាអត់ទេអូនអូនឯងច្រឡំមិនដល់បងនិយាយសិនតាមតនតែច្បាស់នឹងណែចាំបកស្រាយចិត្តតិចអាកងប៉ះអូយបងច្រឡំបើស្មានអូនឯងទៅមុខដូចគ្នាម៉េចដូចគ្នាអូយមនុស្សអីមុខដូចគ្នាម្ល៉េះលោកខ្ញុំដឹងខ្លួនឯងច្បាស់ខ្ញុំមិនមកគាត់ចឹងពេកទេអាចឯងទៅវិញមកដឹងដែរបងដឹងតែទៅផ្ទះមិនត្រូវហើយមកមួយអូច្រឡំមួយមុខដូចគ្នាម្ល៉េះដូចនឹងផង